សួស្តីបងប្អូនបងប្អូនគ្នាឥឡូវយើងបន្តមកកាន់វីដេអូទី3របស់យើងជាបន្តទៀតដែលនៅក្នុងវីដេអូទី3របស់យើងនឹងលើកយកមកបង្ហាញពី dipole AL បើយើងដឹងហើយថា dipole AL គឺជា dipole ដែលបើគឺជាស្គ្វីដែលមាន bobbin នៅក្នុងនោះហើយជាទូទៅនៅក្នុង bobbin វាមានទាំង resistor ហើយនិងទាំង angstrom បើអញ្ចឹងគេពិសោធន៍មួយដោយបង្កើតនៅស្គ្វីដូចរូបហ្នឹងមានន័យថានៅក្នុងស្គ្វីហ្នឹងវាមាន bobbin មួយដែលភ្ជាប់ជាសេរីជាមួយនឹង resistor បើអង្គទៅចម្លងអូមនេះចឹងកណ្ដាលទី1គេពិនិត្យទៅលើបណ្ដាញចូវអ៊ីក្រិច1បាទនេះបាទបណ្ដាញចូវអ៊ីក្រិច1ហ្នឹងអញ្ចឹងយើងមើលទៅលើតង់ស្យ៉ង VAM រវាងគោលទាំងពីរនៃចនិតាបាទដល់ពេលយើងបិទកងតាក់ភ្លាមអញ្ចឹងតង់ស្យ៉ង VAM វាកើនឡើងតម្លៃពី0រហូតដល់តម្លៃ R ហ្នឹងយ៉ាងឆាប់រហ័សបាទចំពោះនៅលើបណ្ដាញចូវអ៊ីក្រិច2វិញអញ្ចឹងយើងពិនិត្យទៅលើតង់ស្យ៉ង VBM ដោយសារតង់ស្យ៉ង VBM ជាតង់ស្យ៉ងចន្លោះគោលទាំងពីរនៃអង្គធាតុចម្លងអូមអញ្ចឹង VBM វាត្រូវស្មើនឹង R' គុណ E អញ្ចឹងគេថាតង់ស្យ៉ង VBM នឹងវាប្រែប្រួលទៅតាមអង្គតង់សេតេចរន្ត E ដែលឆ្លងកាត់វាហើយអង្គតង់សេតេចរន្ត E នឹងឆ្លងកាត់ពីតម្លៃ0ទៅដល់តម្លៃ EP 1ដែលជាតម្លៃអង្គតង់សេតេចរន្តក្នុងរបបចន្ទ្រៃបាទ EP នឹងមានន័យថាជាចរន្តថេ1ជាចរន្តកំណត់ថេ1របស់ចរន្តដែលឆ្លងកាត់ពីចេតតាចូលទៅក្នុងបូប៊ីនបាទជាទូទៅចរន្តដែលនៅពេលយើងបិទកងតាក់ភ្លាមគឺចរន្តកើនឡើងពី0ទៅតម្លៃកំណត់1ចាតម្លៃកំណត់ហ្នឹងឯងដែលគេហៅថាជាចិត្តជាអង្គតង់ស្ទេចរន្តក្នុងរបបអចិន្ត្រៃយ៍មានន័យថានៅគណៈដំបូងពេលបិទកងតាក់ភ្លាមចរន្តកើនឡើងតែមួយរយៈក្រោយមកចរន្តនឹងរត់ថេនៅក្នុងសឹកវីហ្នឹងអញ្ចឹងចរន្តដែលរត់ថេនៅក្នុងសឹកវីហ្នឹងគឺគេឲ្យឈ្មោះថាជាអង្គតង់ស្ទេចរន្តក្នុងរបបអចិន្ត្រៃយ៍បាទអញ្ចឹងនៅពេលដែលចរន្តវារត់ក្នុងរបបអចិន្ត្រៃយ៍អញ្ចឹងគេអាចកំណត់ទៅលើតម្លៃមួយទៀតដែលគេឲ្យឈ្មោះថាជាថេពេលនៅក្នុងស្គ្វីអលហ្នឹងបើអញ្ចឹងកន្លែងនេះយើងក៏ត្រូវចាំដែរកុំច្រឡំពីថាថេពេលហ្នឹងมันសំដៅទៅលើរយៈពេលដែលធ្វើឲ្យចរន្តហ្នឹងរត់ដល់តម្លៃថេ1ហ៎มันសំដៅទៅលើរយៈពេលដែលចរន្តហ្នឹងវាកើនឡើងដល់តម្លៃអតិបរមាដែលជាតម្លៃចរន្តក្នុងរបបចន្ទ្រៃទេបើយើងពិនិត្យកន្លែងនេះគេថាក្រោយរយៈពេល t ដែលស្មើនឹង tau អញ្ចឹងក្រោយពីបិទកងតាក់ភ្លាមរយៈពេល t ដែលស្មើនឹង tau ហ្នឹងអញ្ចឹងចរន្តវាកើនឡើងបានត្រឹមតែ 63% នៃតម្លៃអតិបរមានៃតម្លៃចរន្តក្នុងរបបចន្ទ្រៃឯងបាទក្រោយរយៈពេលរហូតដល់5 tau ទើបអង្គតង់ស្ទេចរន្តវាកើនឡើងរហូតដល់តម្លៃមួយគឺ 99% នៃតម្លៃចរន្តក្នុងរបបចន្ទ្រៃអញ្ចឹងមានន័យថាដើម្បីឲ្យចរន្តរត់បាទចរន្តកើនឡើងពី0រហូតដល់ចរន្តក្នុងរបបចន្ទ្រៃដែលជាចរន្តរត់ថេហ្នឹងវាត្រូវការរយៈពេល5ដងនៃតោហ្នឹង5ដងនៃថេពេលហ្នឹងអញ្ចឹងថេពេលហ្នឹងគឺជាអ្វីបើយើងមើលរូបមន្តរបស់វាបាទកណាថេពេលបាទកន្លែងនេះថេពេលនៃ square AL ហ្នឹងគឺតោស្មើនឹង L ឬ R មានជាផលធៀបរវាងអង្គរុយតង់និងរេស្តង់របស់បូប៊ីនហើយនឹងរបស់អង្គធាតុចម្លងអូមដែលយកមកតជាមួយវាអញ្ចឹងដើម្បីឲ្យចរន្តរត់ដល់តម្លៃ1ដែលស្ថិតនៅក្នុងរបបចន្ទ្រៃហ្នឹងមានថាជាតម្លៃនៃចរន្តថេហ្នឹងលុះត្រាតែរយៈពេលដែលបិទកងតាក់ហ្នឹងរហូតដល់5បាទនេះ5ដងនៃថេពេលហ្នឹងទើបចរន្តកើនឡើងរហូតដល់តម្លៃចរន្តក្នុងរបបចន្ទ្រៃបាទក្នុងករណីដែលបូប៊ីនហើយនឹងរេស្តង់ហ្នឹងតើជាសេរីអញ្ចឹងរេស្តង់បូប៊ីននិងរេស្តង់របស់អង្គធាតុចម្លងអូមត្រូវបានបូកបញ្ចូលគ្នាបាទអញ្ចឹងយើងមើលកន្លែងនេះបន្តិចទៅគឺថាបូប៊ីន1មានអង្គដូចតង់ L មានរេស្តង់ R ភ្ជាប់ទៅនឹងអង្គធាតុចម្លងអូមនិងមានរេស្តង់ R' បង្កើតបានឌីប៉ូ AL អញ្ចឹងរេស្តង់សរុបរបស់វាគឺ R + R' អញ្ចឹងគេថាកាលណាគេបង្កើនកម្លាំងអគ្គិសនីចលករ
បាទកាលណាគេបង្កើនកម្លាំងអគ្គិសនីចលករនៃប្រភពអញ្ចឹងពេលនោះអាងតង់ស្ទេចរន្តក្នុងរបបចិនត្រៃហ្នឹងក៏វាកើនឡើងដែរក៏ប៉ុន្តែរយៈយើងមិនអាចផ្លាស់ប្ដូររយៈពេលនៃដំណើរការមានន័យថាតោគឺនៅតែតម្លៃថេរមួយគឺ alle air តែមិនមែនតោហ្នឹងជារយៈពេលដែលធ្វើឲ្យចរន្តហ្នឹងកើនដល់តម្លៃមួយដែលស្ថិតនៅក្នុងរបបចិនត្រៃឯងបាតោមិនមែនជារយៈពេលមួយដែលធ្វើឲ្យចរន្តហ្នឹងកើនឡើងដល់តម្លៃមួយក្នុងរបបចិនត្រៃទេលុះត្រាតែ5ដងនៃតោហ្នឹងទើបចរន្តកើនដល់6កើនដល់ 99% នៃចរន្តក្នុងរបបចិនត្រៃវាស្ទើរតែ 100% មានន័យថា5ដងនៃតោទើបចរន្តអាចកើនឡើងដល់តម្លៃ EP ហ្នឹងអញ្ចឹងជាទូទៅអង់គ្លេសតង់ហ្នឹងខ្នាតរបស់វាគឺជា Hungry Race តង់គឺជាអូមហើយនឹងតោជារយៈពេលអញ្ចឹងគឺជាវិនាទីបើអញ្ចឹងយើងអនុវត្តលំហាត់មួយបើគេថាបូប៊ីន1មានអង្គដូចតង់ L 500មីលីអំពែម៉ោង Race តង់ហ្នឹង10អូមកានេះថៃពេលនៃបូប៊ីនបាទអញ្ចឹង L score A score យើងគ្រាន់ចំនួនចូលទៅយើងនឹងបានតម្លៃរបស់វាគឺតោស្មើនឹង5គុណ12វិនាទីបាទអញ្ចឹងវីដេអូដែលយើងត្រូវរៀននៅក្នុងថ្ងៃនេះយើងសន្មតថាចប់ត្រឹមប៉ុណ្ណឹងបាទអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នាឲ្យទទួលបានជោគជ័យក្នុងការសិក្សាបាទសូមអរគុណ